រថយន្ត EV206 Max គឺជារថយន្តអគ្គិសនីថ្មីចុងក្រោយដែលគួរឲ្យចាប់អារម្មណ៍ពី EV2 Technology។ ការរចនា EV206 Max បន្តស្ទីលរចនា Future Elegance របស់ EV2 ដោយមានរាងកាយរលើបខ្សែក្រវ៉ាត់យ៉ាងស្រស់ស្អាតនិងភាពឆ្នើមឆ្លាតវៃ។ វាត្រូវបានគេស្គាល់ថាជាកាត់ដេរដាស់ដោយសារតែការប្រើប្រាស់វត្ថុធាតុដើមនិងពណ៌ដែលមានភាពបុរាណានុស្សាវរីយ៍។ បច្ចេកវិទ្យានិងផ្នែកខាងក្នុងរថយន្តនេះប្រើប្រាស់ Huawei Inside ហើយដំណោះស្រាយបច្ចេកវិទ្យាពេញលេញរួមទាំងពីប្រព័ន្ធជំនួយអ្នកបើកបរកុំព្យូទ័រ ADAS ប្រព័ន្ធជំនួយបើកបរស្វ័យប្រវត្តិកម្រិតខ្ពស់របស់ Huawei V សាកថ្មដោយឥតខ្សែ Huawei A មុខងារសាកថ្មដោយឥតខ្សែដែលមានប្រសិទ្ធភាពខ្ពស់។ វាប្រើប្រាស់ប្រព័ន្ធ Drive អគ្គិសនីទ្វេរថដែលផ្ដល់នូវកម្លាំងខ្លាំងនិងការបង្កើនល្បឿនយ៉ាងរហ័ស។ សមត្ថភាពធ្មគឺប្រហែល100គូដែលអាចផ្ដល់អត្រាបូមអគ្គិសនី ប្រហែល700គីឡូម៉ែត្រ ឬគាំទ្រសាកល្បឿនលឿនដែលអាចសាកថ្មពី20ទៅ80យេក្នុងរយៈពេលត្រឹមតែ15នាទីប៉ុណ្ណោះ។ EV206 Max គឺជាផលិតផលដ៏មានឥទ្ធិពលមួយក្នុងផ្នែករថយន្តអគ្គិសនីដែលមានការប្រកួតប្រជែងខ្លាំង ដោយបញ្ចូលការរចនាដ៏ឆើតឆាយ បច្ចេកវិទ្យាកម្រិតខ្ពស់ Huawei និងប្រសិទ្ធភាពដ៏ល្អ។ វាជាជម្រើសដ៏ល្អសម្រាប់អ្នកបើកបរដែលចាប់អារម្មណ៍លើរថយន្តអគ្គិសនីដែលមានលក្ខណៈពិសេសនិងបច្ចេកវិទ្យាទំនើប។ សម្រាប់ព័ត៌មានលម្អិតបន្ថែមពីតម្លៃរថយន្ត លោកអ្នកអាចទុកលេខទូរស័ព្ទនៅទីនេះ ក្រុមការងារផ្នែកលក់នឹងទំនាក់ទំនងទៅកាន់អ្នកភ្លាម។ សូមអរគុណ។